មូលហេតុអ្វីបានជាយើងបង្កប់3ចូលស្នាក់នៅផ្ទះសំណាក់ដែលនៅឆ្ងាយពីទីក្រុងក៏ដូចជានៅតាមជនបទដោយមិនដែលស្គាល់ឈ្មោះមិនដែលឮហើយក៏មិនដែលឃើញផ្ទះសំណាក់នោះម្ដងណាឡើយព្រោះយើងមិនដឹងថាកន្លែងនោះគឺធ្លាប់មានអ្វីកើតឡើងហើយមិនដឹងថាកន្លែងនោះគឺវាមានសន្តិសុខឬក៏អត់មិនតែប៉ុណ្ណោះផ្ទះសំណាក់ខ្លះគឺវាក៏ក្រិចអសន្តិសុខហើយអាណាធិបតីតែម្ដងព្រមទាំងធ្លាប់មានអំពើឧក្រិដ្ឋកម្មប្រព
គលមួយចំនួនហើយក៏ជាមេរៀននឹងការដាស់តឿនសម្រាប់ឲ្យមនុស្សមួយចំនួនត្រូវបង្កើនការប្រុងប្រយ័ត្ននៅពេលដែលចូលផ្ទះសំណាក់ណាមួយនៅតាមជនបទអញ្ចឹងកុំឲ្យអ្នកទាំងអស់គ្នាចាំយូរគឺយើងចូលទៅក្នុងសាច់រឿងទាំងអស់គ្នានៅក្នុងរឿងនេះគឺតួឯករបស់យើងមានឈ្មោះថា David និង Amy ពួកគេគឺធ្វើដំណើរមកផ្ទះវិញក្រោយពីការជួបលៀងផ្ទះបងប្អូនប៉ុន្តែមិនដឹងជាសយធំអីនៅពេលដែលធ្វើដំណើរមកវិញឡានពួកគេក៏ត្រូវបានខូច David បានធ្វើការតេស្តសេវាប៉ុន្តែហាក់បីដូចគ្មានសេវាតតែសោះដែលរារាំងឲ្យពួកគេមិនអាចតាក់ទងទៅនរណាបានទេហើយម្យ៉ាងទៀតគឺឡានរបស់ពួកគេខូចនៅចំពេលកណ្ដាលអាត្រាតែម្ដង David ក៏ពិបាកមើលផ្លូវផងដែរចឹងពួកគេក៏បានជិះទាំងឡានខូចបន្តដំណើរទៅមុខទៀតក៏លោឃើញការ៉ាសាំងប៉ុន្តែជាសំណាងអីក៏ឃើញការ៉ាសាំងមែនអ្នកទាំងពីរក៏បានធ្វើដំណើរទៅកាន់ការ៉ាសាំងនោះហើយមិនយូរប៉ុន្មានក៏មានបរិសម្នាក់បានមកនិយាយជាមួយគេហើយបរិសហ្នឹងគឺជាអ្នកដែលជួយជុលឡានហ្នឹងឯងហើយអ្វីដែលនឹកស្មានមិនដល់ហ្នឹងគឺកន្លែងការ៉ាសាំងហ្នឹងមានផ្ទះសំណាក់ផងដែរជាងជួសជុលឡានហ្នឹងគឺបានជួសជុលឡានឲ្យអ្នកទាំងពីរដើម្បីធ្វើដំណើរទៅមុខទៀតប៉ុន្តែជាងជួសជុលឡានហ្នឹងប្រាប់អ្នកទាំងពីរថាយល់ល្អគឺដេកមួយយប់សិនទៅប៉ុន្តែអ្នកទាំងពីរគឺមិនបានយល់ព្រមចុងជាងហ្នឹងក៏មិនថាអីដែរហើយក៏បានជួសជុលឡានឲ្យពួកគេក៏បានបន្តដំណើរទៅមុខទៀតប៉ុន្តែនៅពេលដែលជីកទៅមុខទៀតនឹងតបបានផងឡានរបស់ពួកគេក៏បានខូចទៅវិញហើយខូចពេលនេះឡាននឹងគឺមិនអាចដំណើរការជីកទៅមុខបានទេអញ្ចឹងពួកគេក៏បានចុះពីលើឡានហើយសម្រេចចិត្តថាទៅដេកផ្ទះសំណាក់នឹងមកជប់តែម្ដងអ្នកទាំងពីរក៏បានចុះពីលើឡានហើយក៏បានដើរឆ្ពោះទៅផ្ទះសំណាក់ដោយទុកឡានចោលព្រោះគិតថាពេលព្រឹកចាំមកយកវិញហើយជួសជុលវាពេលដែលដើរដល់កន្លែងការ៉ាសាំងនឹងពួកគេក៏បានដើរមើលឆ្វេងមើលស្ដាំប៉ុន្តែដូចជាមិនឃើញមនុស្សរហូតដល់អ្នកទាំងពីរគឺដើរទៅដល់កន្លែង receptionist ដែលជាកន្លែងគិតលុយក៏បានជួបនៅបរិសម្នាក់ហើយបរិសនោះគឺមានឈ្មោះថា Manson គាត់គឺជាម្ចាស់របស់ motel ហ្នឹងពេលដែលអ្នកទាំងពីរដើរឆ្ពោះទៅកាន់បរិសដែលជាម្ចាស់ motel ហ្នឹងក៏បានឮសំឡេងមនុស្សស្រែកជុំវិញខ្លួន Amy គឺមានអារម្មណ៍មិនស្រួលហើយក៏បានប្រាប់ David ថានាងចង់ទៅវិញប៉ុន្តែ David គឺមិនយល់ព្រមពួកគេក៏បានធ្វើដំណើរឆ្ពោះទៅកាន់ម្ចាស់ motel ហ្នឹងតែម្ដង Amy ក៏បានសួរថាឮសំឡេងអីគេហ្នឹងម្ចាស់ផ្ទះសំណាក់ដែលជា Mason ហ្នឹងបានចូលទៅក្នុងបន្ទប់ហើយត្រឡប់មកវិញជាមួយនឹងតេឡេមួយដោយប្រាប់ទៅកាន់អ្នកទាំងពីរនោះថាយប់ហ្នឹងឲ្យមានភ្ញៀវសោះហើយវាស្ងាត់ក៏សម្រាប់ចិត្តមើលឬខ្មោចអញ្ចឹងទៅដើម្បីជាការកំសាន្តអារម្មណ៍ព្រោះថាមិនដឹងធ្វើអីហើយអាសំឡេងដែលអ្នកទាំងពីរឮមនុស្សស្រែកហ្នឹងគឺចេញពីទូទស្សន៍ទាំងអស់អញ្ចឹង David ក៏ខ្ជិលគិតច្រើនហើយក៏បានសម្រាប់ចិត្តបងផ្ទះសំណាក់ហ្នឹងដេកមួយយប់តែម្ដងគិតលុយរួយរាល់អស់អ្នកទាំងពីរក៏បានធ្វើដំណើរទៅកាន់បន្ទប់ដេករបស់ពួកគេពេលចូលទៅក្នុងបន្ទប់ដេកហ្នឹងគឺយើងឃើញថាទិដ្ឋភាពនៅក្នុងបន្ទប់របស់ពួកគេហ្នឹងគឺហាក់បីដូចជាចាស់មែនទែនមិនត្រឹមតែចាស់ទេគឺក្រិចទៀតដោយយើងឃើញថានៅក្នុងបន្ទប់ហ្នឹងគឺមានសត្វកាឡាតផងហើយប្រព័ន្ធទឹកហ្នឹងគឺសិតតែច្រេះហ្មងអេមីក៏ខ្ជិលគិតច្រើនព្រោះថាដេកយប់ហ្នឹងបណ្ដោះអាសន្នអាងដល់ពេលព្រឹកទៅជួសជុលឡានពួកគេធ្វើដំណើរទៅផ្ទះវិញអំឡុងពេលក្នុងបន្ទប់ហ្នឹងតាមបានផងពួកគេក៏បានឮសំឡេងគោះទ្វារពីផ្នែកខាងក្រៅហើយក៏ឃើញថាទូរស័ព្ទនៅក្នុងបន្ទប់ដេករបស់ពួកគេហ្នឹងមានការ roll call ចូលរហូត David ក៏បានទៅបើកទ្វារបន្ទប់មើលប៉ុន្តែមិនឃើញមាននរណានៅពេលដែលបិទទ្វារចូលបន្ទប់វិញក៏ឃើញមានទូរស័ព្ទ roll ទៀត David ក៏បានលើកទូរស័ព្ទហ្នឹងនិយាយថាតើនរណាគេនេះប៉ុន្តែហាក់បីដូចគ្មាននរណាឆ្លើយទេហើយក៏បានបន្តឮសំឡេងគោះជុំវិញបន្ទប់របស់ពួកគេសំឡេងដែលឮហ្នឹងគឺស្ថិតនៅជាប់បន្ទប់អ្នកទាំងពីរ David ក៏បានបើកទ្វារបន្ទប់របស់ពួកគេហើយក៏ឃើញមានទ្វារមួយទៀតជាប់នឹងបន្ទប់ហើយទ្វារនឹងគឺឡុកតែម្ដងអាទ្វារដែលឡុកនឹងគឺលឺសំឡេងគោះទ្វារអត់ឈប់ឈរគោះផងត្រំផង David ក៏បានឲ្យ Amy មើលទៅក្រៅបង្អួចថានៅនឹងគឺមានភ្ញៀវណាផ្សេងទៀតអត់ក្រៅពីពួកយើង Amy ក៏បានមើលទៅផ្នែកខាងក្រៅប៉ុន្តែហាក់បីដូចជាគ្មានភ្ញៀវណាទេក្រៅពីពួកគេ Amy បានថាឃើញតឡានមួយប៉ុន្តែឡាននឹងគឺជាឡានរបស់ម្ចាស់ផ្ទះសំណាក់នឹង David ក៏បានស្រែកទៅអ្នកដែលគោះទ្វារនឹងថាតើចង់មានរឿងអ្វីមិនយូរប៉ុន្មានទ្វារនឹងក៏ចាប់ផ្ដើមគោះកាន់តែខ្លាំងដែលធ្វើឲ្យ David នឹងក៏បានទៅសួរនៅម្ចាស់ផ្ទះសំណាក់នឹងតែម្ដងDavid ក៏បានឲ្យ Amy នៅក្នុងបន្ទប់នឹងចាក់សោឲ្យចិត្តហើយ David គឺធ្វើដំណើរទៅសួរម្ចាស់ផ្ទះសំណាក់នឹង David ក៏បាននិយាយរឿងរ៉ាវដែលកើតឡើងនៅក្នុងបន្ទប់របស់ពួកគេទៅកាន់ម្ចាស់ផ្ទះសំណាក់នឹងហើយម្ចាស់ផ្ទះសំណាក់នឹងក៏នឹកស្មានមិនដល់ថាមូលហេតុអ្វីបានជាពួកគេត្រូវឮសំឡេងបែបហ្នឹងព្រោះថានៅផ្ទះសំណាក់នឹងគឺមិនមានភ្ញៀវណាក្រៅពីពួកគេទេម្ចាស់ផ្ទះសំណាក់ក៏បានប្រាប់ទៅកាន់ David ថាគាត់នឹងចាត់ចែងហើយទទួលខុសត្រូវនៅរឿងរ៉ាវដែលពួកគេបានឮពេលនោះ David ក៏បានយល់ព្រមហើយក៏បានធ្វើដំណើរត្រឡប់ទៅកាន់បន្ទប់របស់គេវិញ
ដោយប្រាប់ទៅកាន់អេមីថាមិនអីទេជាមើលម្ចាស់ផ្ទះនឹងចាត់ចែងអ្នកទី2គឺឥឡូវនេះស្ថិតនៅក្នុងបន្ទប់ជាមួយគ្នាដេវីតក៏បានយកទេលេទូរទស្សន៍ចុចទូរទស្សន៍បើកមើលប៉ុន្តែគឺសុទ្ធតែដាច់ប៉ុកទាំងអស់ពេលនោះដេវីតក៏បានដើរឈ្មោះទៅកាន់ទូរទស្សន៍នោះហើយក៏បានឃើញនៅឌីសវីដេអូមួយខ្សែពេលហ្នឹងគាត់ក៏បានយកអាឌីសនឹងចាក់មើលដេវីតមើលវីដេអូនឹងដំបងគឺឃើញថាដូចជារឿងកាប់ចាក់សម្លាប់គ្នាប៉ុន្តែនៅពេលដែលសង្កេតមើលយូរយូរទៅដេវីតក៏ចាប់ផ្ដើមសង្ស័យថាអ្វីដែលនៅក្នុងវីដេអូហ្នឹងក៏ដូចជាទស្សនវិជ្ជានៅក្នុងវីដេអូហ្នឹងគឺស្រដៀងទៅនឹងកន្លែងដែលពួកគេនៅដេវីតមើលទៅកាន់វីដេអូហ្នឹងម្ដងហើយម្ដងទៀតហើយក៏បានកលេចទៅកាន់ជុំវិញខ្លួនក៏បានច្បាស់ចិត្តថាកន្លែងដែលវីដេអូហ្នឹងថតមានការសម្លាប់គ្នាហ្នឹងគឺស្ថិតនៅក្នុងបន្ទប់របស់ពួកគេដែរនឹងតែម្ដងអេមីក៏បានប្រាប់ទៅកាន់ដេវីតឲ្យបិទវីដេអូហ្នឹងព្រោះនាងថ្លង់ប៉ុន្តែនៅពេលដែលនាងដើរទៅមើលជាមួយដេវីតក៏ចាប់ផ្ដើមសង្ស័យហើយភ័យខ្លួនថាវាកើតឡើងនៅក្នុងបន្ទប់ហ្នឹងដែរអ្នកទី2ក៏បានយកមួយខ្សែវីដេអូទៀតចាក់មើលហើយក៏ឃើញថាវីដេអូនៅក្នុងហ្នឹងគឺស្រដៀងទៅនឹងវីដេអូមុនទៀតអញ្ចឹងមានន័យថាកន្លែងដែលវីដេអូហ្នឹងថតគឺស្ថិតនៅទីតាំងតែមួយហើយដេវីតក៏បានដើរទៅមើលទិសដែលកាមេរ៉ានឹងបានថតហើយក៏ដឹងថាពួកគេកំពុងត្រូវបានមើលដោយម្ចាស់ផ្ទះសំណាក់នឹងដោយមានការដំឡើងនៅកាមេរ៉ាសុវត្ថិភាពទូចទូចគ្រប់ទីកន្លែងមិនយូរប៉ុន្មានភ្លើងនៅក្នុងបន្ទប់របស់ពួកគេក៏ចាប់ផ្ដើមព្រិចព្រៀហើយគណៈពេលដែលភ្លើងកំពុងតែអញ្ចឹងយើងក៏បានឃើញមុខបរោះម្នាក់ពាក់ម៉ាស់នៅក្រោយពួកគេអញ្ចឹងមានន័យថាជនដែលប្រុងនឹងចម្រិតពួកគេនឹងគឺស្ថិតនៅក្នុងបន្ទប់នឹងដែរអ្នកទាំងពីរក៏ចាប់ផ្ដើមភ័យស្លន់ហើយក៏បានធ្វើដំណើរទៅកាន់បន្ទប់ទឹកដើម្បីមើលផ្លូវថាកាឡូមានកន្លែងចេញប៉ុន្តែឃើញថាបង្អួចនៅក្នុងបន្ទប់ទឹករបស់ពួកគេត្រូវបានដំដោយដេកូលបិទជិតតែម្ដងដេវីតបានវាយបង្អួចនៅឯខ្លាំងហើយអេមីប្រាប់ដេវីតថាឈប់ទៅព្រោះវាធ្វើឲ្យឮសំឡេងដល់អ្នកខាងក្រៅអ្នកទាំងពីរក៏បានធ្វើដំណើរចេញទៅផ្នែកខាងក្រៅដោយស្ងាត់ស្ងាត់ដើម្បីទៅប៉ូលីសភាសាតែយប់អាទិត្យគឺល្ងឹតពួកគេគឺដើរទៅផ្នែកខាងក្រៅដោយស្ងៀមស្ងាត់ប៉ុន្តែជាសយធំអីឃើញមានបរិសុទ្ធ2នាក់បានរត់ឈ្មោះមកកាន់ពួកគេអ្នកទាំងពីរក៏ចាប់ដើមស្លន់ហើយក៏បានធ្វើដំណើររត់ឈ្មោះទៅកាន់បន្ទប់របស់ពួកគេវិញប៉ុន្តែគណៈពេលដែលរត់នឹងអេមីក៏បានជ្រុះទូរស័ព្ទបានអេមីមិនរត់ត្រឡប់ទៅយកទូរស័ព្ទនឹងវិញបានទេព្រោះបរោះពីរនាក់នោះគឺរត់ចិត្តមកដល់ពួកគេហើយដេវីតក៏បានទាញដៃអេមីរត់ទៅកាន់បន្ទប់វិញដើម្បីចូលការពារខ្លួនពីបរោះទាំងពីរនោះពេលហ្នឹងពួកគេឈាននឹងចិត្តដល់ស្លាប់ហើយប៉ុន្តែជាសំណាងអីដេវីតក៏បានចាក់សោចូលបន្ទប់តន់អ្នកទាំងពីរក៏បានចូលទៅក្នុងបន្ទប់របស់ពួកគេវិញហើយដេវីតបានប្រាប់អេមីឲ្យបិទភ្លើងទាំងអស់កុំឲ្យគេមើលឃើញពីផ្នែកខាងក្រៅមិនយូរប៉ុន្មានបរោះទាំងពីរដែលស្ថិតនៅផ្នែកខាងក្រៅប្រុងនឹងសម្លាប់ពួកគេនឹងក៏បានបាត់ទៅវិញដេវីតគឺមានវិធីសាស្ត្រតែមួយគត់គឺរត់ធ្វើម៉េចឈ្មោះទៅកាន់កន្លែងទូទូរស័ព្ទនោះដើម្បីទៅកាន់ប៉ូលីសឲ្យមកជួយពួកគេយើងឃើញថាដេវីតគឺបានសម្រេចដើរទៅដល់កន្លែងទូទូរស័ព្ទនោះប៉ុន្តែមិនយូរប៉ុន្មានក៏ស្រាប់តែឃើញឡានមួយជិះមកបុកទូទូរស័ព្ទនោះតែម្ដងដេវីតក៏បានលោតចេញពីកន្លែងនោះទាន់ហើយក៏បានរត់ចូលទៅកាន់បន្ទប់វិញអ្នកទាំងពីរគឺបានចូលទៅក្នុងបន្ទប់ហើយក៏បានរក្សាភាពស្ងៀមស្ងាត់រង់ចាំមើលថាមានអ្វីកើតឡើងទៀតនៅផ្នែកខាងក្រៅយើងឃើញថាម្ចាស់ផ្ទះសំណាក់ហ្នឹងគឺបានបង្កប់កាមេរ៉ាគ្រប់ទីកន្លែងនៅក្នុងបន្ទប់អញ្ចឹងម្ចាស់ផ្ទះសំណាក់ហ្នឹងគឺអាចមើលឃើញពួកគេគ្រប់ទីកន្លែងគ្រប់ពេលវេលាពេលនោះដេវីតក៏បានយក DVD ក៏ដូចជាវីដេអូដែលពួកគេឃើញនៅក្នុងបន្ទប់ហ្នឹងចាក់មើលម្ដងទៀតដើម្បីមើលពីទីតាំងរបស់បរោះដែលបានធ្វើការសម្លាប់មនុស្សនៅក្នុងបន្ទប់ហ្នឹងពួកគេឃើញថាជនដែលចាប់ចម្រិតហ្នឹងគឺលោតចេញមកពីផ្នែកបន្ទប់ទឹកអញ្ចឹងដេវីតក៏បានចូលទៅកាន់បន្ទប់ទឹកហើយមើលគ្រប់ទីកន្លែងដើម្បីដឹងថាពួកគេចូលទៅតាមកន្លោះណាមិនយូរប៉ុន្មានដេវីតដើរចូលបន្ទប់ទឹកហ្នឹងក៏បានជន់លើក្តារមួយដេវីតបានទាញកំរាលនៅលើក្តារហ្នឹងចេញហើយឃើញថាក្តារហ្នឹងគឺវាមានប្រឡោះមួយដើម្បីឲ្យមនុស្សចូលតាមនឹងបានគណៈពេលហ្នឹងគឺយើងឃើញថាមានបរិសម្នាក់បានមកកាន់ផ្ទះសំណាក់ហ្នឹងដើម្បីមើលឡានឬក៏ដូចជាជួសជុលឡានដែរពេលនោះអ្នកទាំងពីរក៏បានស្រែកហៅបរោះនឹងពីបង្អួចហើយបរោះនឹងក៏បានឃើញក៏បានដើរឈ្មោះមកកាន់អ្នកទាំងពីរប៉ុន្តែអ្វីដែលយើងនឹកស្មានមកដល់នឹងគឺនៅពេលដែលបរោះនឹងដើរជិតទៅដល់អ្នកទាំងពីរគឺឃើញមានម្ចាស់ផ្ទះសំណាក់នឹងបានដើរមកកាន់បរោះនោះតែម្ដងហើយយើងឃើញថាម្ចាស់ផ្ទះសំណាក់នឹងគឺកំពុងតែធ្វើការជួញដូរវីដេអូខុសច្បាប់នៃការសម្លាប់មនុស្សទៅកាន់បរោះម្នាក់នោះអញ្ចឹងយើងឃើញថាបរោះម្នាក់នោះគ្រាន់តែជាគ្នារបស់ម្ចាស់ផ្ទះសំណាក់តែប៉ុណ្ណោះដេវីតនិងអេមីក៏បានដឹងហើយក៏បានរត់ចូលបន្លោះក្តារដែលពួកគេឃើញនៅក្នុងបន្ទប់ទឹកនោះតែម្ដងបន្លោះដែលពួកគេវាលចូលនោះគឺបាននាំផ្លូវពួកគេឲ្យមកដល់នៅអូហ្វីសរបស់ម្ចាស់ផ្ទះសំណាក់អេមីក៏ចាប់ផ្ដើមស្វែងរកទូរស័ព្ទនៅក្នុងអូហ្វីសហ្នឹងដើម្បីទៅកាន់ប៉ូលីសពេលដែលអេមីឃើញទូរស័ព្ទក៏បានចុចទៅកាន់លេខប៉ូលីសហើយនិយាយទាន់បានប្រាប់ទីតាំងអីផងក៏ឃ្លឺសម្លេងរបស់ម្ចាស់ផ្ទះសំណាក់ហ្នឹងដើរចូលពេលដែលម្ចាស់ផ្ទះសំណាក់នោះចូលទៅដល់បន្ទប់ក៏បានឮសម្លេងប៉ូលីសនិយាយនៅក្នុងទូរស័ព្ទហើយម្ចាស់ផ្ទះសំណាក់ហ្នឹងក៏បានដឹងថាអ្នកទាំងពីរបានមកដល់បន្ទប់របស់ខ្លួនមិនយូរប៉ុន្មានម្ចាស់ផ្ទះសំណាក់ហ្នឹងក៏បានយកទូរស័ព្ទហ្នឹងជន់ហើយបោកតែម្ដងចេះយល់ឃើញថាអេមីនិងដេវីតក៏បានចូលក្នុងប្រហោងហ្នឹងហើយបានធ្វើដំណើរចូលទៅតាមប្រហោងផ្សេងទៀតដែលនាំឲ្យពួកគេទៅដល់បន្ទប់ក្រាសាំងដេវីតក៏បានរុញច្រាននៅទូមួយដែលធ្ងន់ដាក់នៅលើប្រហោងក្តារនឹងកុំឲ្យមាននរណាចេញបានមិនយូរប៉ុន្មានក៏មានប៉ូលីសមកដល់ដែលប៉ូលីសនឹងគឺអេមីបានខលពីនៅក្នុងបន្ទប់របស់ម្ចាស់ផ្ទះសំណាក់នោះពេលដែលគាត់មកដល់គឺបានជួបនឹងម្ចាស់ផ្ទះសំណាក់តែម្ដងហើយប៉ូលីសនោះក៏បានស្នើសុំឲ្យម្ចាស់ផ្ទះសំណាក់នោះឲ្យសោដើម្បីប៉ូលីសនឹងឆែកឆេរបន្ទប់
ពេលដែលឆែកឆេរក្នុងបន្ទប់នឹងប៉ូលីសនឹងក៏បានស្រាវជ្រាវឃើញថាមានវីដេអូសម្លាប់នៅក្នុងបន្ទប់នឹងប៉ូលីសនឹងក៏ចាប់ដើមសង្ស័យហើយក៏បានទាញកំភ្លើងការពារខ្លួនពេលដែលប៉ូលីសដើរចេញមកពីផ្នែកខាងក្រៅនៃបន្ទប់វិញអេមីនិងដេវីតក៏បានធ្វើដំណើររត់ឆ្ពោះទៅកាន់ប៉ូលីសនោះដើម្បីឲ្យជួយពេលដែលអ្នកទាំងពីរបានជួបនឹងប៉ូលីសហើយបានចូលទៅក្នុងឡានជាសុយធំអីយើងឃើញថាប្រព័ន្ធខ្សែភ្លើងនៅក្នុងឡានគឺត្រូវកាត់ផ្ដាច់ទាំងអស់ប៉ូលីសនឹងក៏បានចេញពីខាងក្រៅឡានហើយឆែកឆេរមើលម៉ាស៊ីនឡានប៉ុន្តែយើងឃើញថាបរិសុទ្ធចម្រិតនោះគឺស្ថិតនៅពីខាងក្រោយប៉ូលីសហើយក៏បានសម្លាប់ប៉ូលីសនោះតែម្ដងអេមីគឺគ្មានវិធីសាស្ត្រអីក្រៅពីរត់ចូលបន្ទប់វិញទៀតលើកនេះនៅពេលដែលអ្នកទាំងពីរចូលទៅក្នុងបន្ទប់អ្នកទាំងពីរគឺមានគំនិតមួយដោយវាយកញ្ចក់បង្អួចនៅផ្នែកបន្ទប់ទឹកហើយក៏បានហែកអាយអេមីដាក់នៅក្នុងនឹងដើម្បីកុហកបុគ្គលដែលចម្រិតពួកគេនឹងថាអ្នកទាំងពីរគឺបានរត់ចេញក្រៅតាមបង្អួចហើយប៉ុន្តែដេវីតគឺបានរៀបចំគម្រោងនេះដើម្បីឲ្យអេមីដែលជាប្រពន្ធរបស់ខ្លួនឯងមានសុខសុវត្ថិភាពដេវីតក៏បានឲ្យអេមីឡើងចូលទៅក្នុងផ្នែកដបលដើម្បីការពារខ្លួនហើយរក្សាភាពស្ងៀមស្ងាត់ដោយដេវីតផ្ទាល់គឺជាអ្នកតតាំងចំពោះជនដែលចម្រិតពួកគេពេលដែលដេវីតបើកទ្វារបន្ទប់នោះក៏ត្រូវបានចាក់ដោយមួយកំបិតពេលនឹងយើងឃើញថាដេវីតគឺត្រូវបានដួលទៅកាន់ដីហើយអាម្ចាស់ផ្ទះសំណាក់នឹងគឺបានថតដេវីតទុកជាវីដេអូដើម្បីមើលហើយម្ចាស់ផ្ទះសំណាក់នឹងក៏បានដើរទៅកាន់បន្ទប់ទឹកហើយឃើញថាបន្ទប់ទឹកបែកកញ្ចក់អញ្ចឹងមានន័យថាប្រពន្ធរបស់ដេវីតដែលជាអេមីនឹងបានរត់ចេញបាត់ហើយប៉ុន្តែអ្វីដែលពិតនោះគឺអេមីស្ថិតនៅផ្នែកដំបូលនៃបន្ទប់នោះសោះអេមីគឺស្ថិតនៅផ្នែកដំបូលនៃបន្ទប់នឹងរហូតដល់ពេលព្រឹកបាននាងចុះមកពេលដែលនាងចុះមកគឺនាងបានឈ្មោះទៅកាន់ប្តីរបស់នាងប៉ុន្តែក៏មានកំណត់មួយគឺរត់ឈ្មោះទៅកាន់ឡានរបស់ជនដែលចម្រិតពួកគេនិយាយទៅគឺធ្វើម៉េចរត់ចេញពីកន្លែងនោះឲ្យបានទើបជួយប្តីខ្លួនឯងតាមក្រោយអេមីក៏បានចូលទៅក្នុងឡានហើយក៏បានឆេះឡានឆេះប៉ុន្តែខណៈពេលនោះបរិសុទ្ធចម្រិតនោះក៏បានរត់ឆ្ពោះមកកាន់នាងតែម្ដងបរិសុទ្ធនោះក៏បានចាប់នាងពីផ្នែកដំបូលនៃឡានដែលធ្វើឲ្យនាងនឹងគឺជិះរេចកូនពេញនឹងហើយជាសំណាងអីនៅពេលដែលជនចម្រិតម្នាក់ទៀតដើរចេញពីបន្ទប់នាងក៏បានជិះឆ្ពោះទៅបុកជនចម្រិតនោះតែម្ដងដែលម្ដងហើយអ្នកទាំងពីរស្លាប់ហើយម៉ាស់របស់ពួកគេគឺបានធ្លាក់ចុះអ្នកទាំងអស់គ្នាចាំមុខនឹងបានអត់អ្នកដែលជាជនចម្រិតពួកគេនឹងគឺជាបរិសុទ្ធដែលបានជួយជួសជុលឡានពួកគេតាំងពីដើមរឿងអេមីក៏បានចេញពីកន្លែងនឹងឲ្យធ្វើដំណើរទៅកាន់អាកន្លែងគិតលុយនាងក៏បានប្រទះឃើញកំភ្លើងខ្លីមួយហើយក៏បានចិត្តទៅយកកំភ្លើងនោះប៉ុន្តែខណៈពេលហ្នឹងមែនសិនដែលជាម្ចាស់ផ្ទះសំណាក់នឹងក៏បានទាញខ្សែមួយហើយក៏បានទាញកនាងទម្លាក់ឲ្យចាប់ចម្រិតកនាងហើយយើងដឹងហើយមែនសិនគឺជាអ្នកដែលថតវីដេអូហើយជួយដូរវីដេអូនៃការសម្លាប់មនុស្សខុសច្បាប់អញ្ចឹងមែនសិនក៏បានយកកាមេរ៉ាថតនាងខណៈពេលដែលអេមីគឺត្រូវបានដួលអេមីពេលហ្នឹងក៏បានទាត់មែនសិនមួយជើងហើយក៏បានរុញច្រានគ្នាទៅវិញទៅមកមែនសិនក៏បានរុញច្រានអេមីទៅដល់កន្លែងមួយដែលមានកំភ្លើងនៅលើដីមែនសិនពេលហ្នឹងគឺមិនចាប់អារម្មណ៍ថាមានកំភ្លើងនៅទីហ្នឹងទេប៉ុន្តែស្រាប់តែអេមីបែរមកក៏ទាញកំភ្លើងខ្លីបាញ់ឆ្ពោះទៅកាន់មែនសិនតែម្ដងមែនសិនក៏បានស្លាប់នៅកន្លែងហ្នឹងអេមីក៏បានរត់ទៅកាន់ប្តីរបស់នាងដែលជាដេវីតដើម្បីឆែកមើលថាដេវីតស្លាប់ឬនៅហើយជាសំណាងធំគឺដេវីតមិនទាន់ស្លាប់ទេដេវីតគ្រាន់តែរងរបួសខ្លាំងហើយត្រូវការមន្ទីរពេទ្យជាបន្ទាន់អេមីក៏បានធ្វើដំណើរទៅកាន់សាកសពរបស់ម្ចាស់ផ្ទះសំណាក់ដើម្បីយកទូរស័ព្ទបរោះនោះទៅកាន់ប៉ូលីសដើម្បីឲ្យមកជួយពេលហ្នឹងនាងក៏បានទៅប៉ូលីសបានជោគជ័យរងចាំនឹងប៉ូលីសមកដល់ដើម្បីជួយសង្គ្រោះពួកគេអញ្ចឹងរឿងយើងក៏ត្រូវបានបញ្ចប់តែប៉ុណ្ណឹងក្នុងរឿងនេះគឺវាបានបង្កើននូវភាពប្រុងប្រយ័ត្នដើម្បីឲ្យយើងទាំងអស់គ្នាមុននឹងទៅកន្លែងណាដែលយើងមិនស្គាល់គឺត្រូវយល់ដឹងពីកន្លែងនោះឲ្យបានច្បាស់លាស់សិនថាតើកន្លែងនោះគឺវាមានសុខសវត្ថិភាពសន្តិសុខនិងសណ្ដាប់ធ្នាប់ដែរឬអត់អញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាបានមើលវីដេអូនេះរហូតដល់ទីបញ្ចប់ហើយបើសិនជាអ្នកទាំងអស់គ្នាស្រឡាញ់នៅវីដេអូមួយនេះសូមកុំភ្លេចចុច Like Share និង Subscribe ដើម្បីទទួលបានវីដេអូសម្រាប់រឿងបន្ថែមទៀត